ก็ได้จังโตมาโตอาแบลกับพร้อมเท่านานมาเนี่ยได้บ่มันดังไหนปีเนี้ยปีเนี้ยวันไหนโอ้ดอกอาวันไหนใบกระป๋องใบกระป๋องวันไหนจะบองปลอกไหนไปอาโซนั้นก็มาไปนาบิงก็ที่บ้านเต็มเนาะลางจังเป็ดกระดาษเขาไอ้แต่อาเอาเนี่ยเลื่อนเลื่อนนะเลื่อนให้ดังตาบากบอของทานเพียวสุบังหรือก็อัดเตะบ้าบ้าไอ้ยังมาเพียนสั้นทานได้ไปไหนเคยเลื่อนแม่นมาไปหน้าโอนปีไหนเนาะโอนมาสระพลายเลื่อนเนี่ยปีเจิงมาตะโบงมาไหนเราเปิดเราเพลิงใบอยู่บัวน้องก่อนบอดโจล้างดาวเป็ดกระดาษเลยบ้านบ้าบ้านมาโตโอนปีเนี่ยแหละชีดอาเนาะกัดหมกบกจอมบาดบอมบาดบาดเอาคนชรานะบองนะบ่าเยิ้มกุยมือนะนะไอ้บอกยิ้มกุยบอกยิ้มเราต้องยิ้มกุยอัดต้อนบ่าบ่ายิ้มชี้ยิ้มกุยได้แต่ชี้ยิ้มกุยอัดต้อนไอ้รูปเบี้ยใส่หนึ่งใส่เนี่ยมาโต้หนึ่งเจ้าหน้าฮ้อนู้นไอ้ที่ดาวบอมผมร้องตะนาไปบอกยิ้มมองจะยิ้มตะเทียนของตัววัดโพลากาเบอร์ก็แต่เอาหนุ่มยิ้มมองนั่งยิ้มอัดมีนมองขึ้นมาโต้ยิ้มยิ้มบัดหนึ่งรูปเบี้ยแต่เป็นใจจริงฮะตื้อบกเพิ่นเพิ่นบ่อยมานะบ่ได้ก่อนน่ะเยอะบ่สบายบ่ใบ่แม็กจึงบ่าบ่งๆเปิ้นมาตุทัศนกิจชนយើងบ่ามาដល់ពេលនេះដែរកំពុងជំនាញសមត្ថកិច្ចចរាចរណ៍ផ្លូវកោខេតសៀមរាបលោកបានចោះមកដល់ទីតាំងកន្លែងកើតហេតុហើយព្រមយើងបាទហើយសូមបញ្ជាក់ម្ដងទៀតករណីនេះដែរគឺជាករណីគូថ្នាក់ចរាចរណ៍បាទរវាងអាម៉ូតូអវីវ៉ានិងម៉ូតូជាមួយអាវែលបកកំហុសមួយគ្រួនោះដែលបើកបោដោយអ្វីក្មេង2នាក់ដោះអាវទាំង2អាចំណែម៉ូតូវីវ៉ាបងប្រុសពណ៌ខ្មៅ 110cc នេះគឺពាក់ស្លាកលេខសៀមរាប 31H3307បាទហើយយើងទៅមើលម៉ូតូមួយទៀតប្រិមត្តយើងបាទម៉ូតូរបស់អូប្រុសដែលធ្វើដំណើរពីអ្នកនេះអឺ10ពាក់ស្លាលេខសៀមរាបបាទ 1C7255 ប្រិមត្តយើងបាទហើយបណ្ដាលឲ្យបងប្រុសដែលបើកម៉ូតូអាវីវ៉ាធ្វើដំណើរពីលេខមកកើតនោះបានរោគរបួសជើងបាទឥឡូវនេះត្រូវបាននៅខាងគៀននោះឯងប្រិមត្តយើងបង្កការស្ញាប់អើទៅដល់បងប្អូនប្រជាពលរដ្ឋឥឡូវខាងបបកំឡុងជំនាញសមត្ថកិច្ចចរាចរណ៍ក៏លោកបានចុះមកដល់ដែរដើម្បីធ្វើការវាស់វែងបាទហើយសូមបញ្ជាក់ម្ដងទៀតម៉ូតូអាវែលពណ៌ក្រហមនេះគឺគាត់ធ្វើដំណើរពីជើងមកត្បូងមកដល់ចំណុចកន្លែងកើតហេតុហ្នឹងក៏ប៉ះជាមួយនឹងបងប្រុសគាត់ធ្វើដំណើរពីលេខមកកើតមកដល់ចំណុចព្រំបាយ4ហ្នឹងក៏ប៉ះគ្នាយ៉ាងពេញទាំងផងបណ្ដាបងប្រុសរងរបួសជើងបន្តិចបន្តួចព្រមត្តយើងបាទឥឡូវនេះយើងឃើញហើយបកកការភាពអើទៅដល់បងប្អូនជាប្រវត្តសូមមកចូលរួមក្រុមច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទដើម្បីការពារសុខសុវត្ថិភាពបាទខ្លួនឯងបាទដូចជាដល់អ្នកតន្ត្រីដែរប្រិមត្តយើងបាទឥឡូវនេះយើងឃើញហើយកំឡុងជំនាញសមត្ថកិច្ចចរាចរណ៍យើងក៏បានមកដល់ដែរហើយមុននឹងខ្ញុំបានស្ពាសបងប្អូនប្រជាពលរដ្ឋយើងបានឃើញហើយការផ្ទាល់ដែរហើយសូមបញ្ជាក់ម្ដងទៀតម៉ូតូអាវែលពណ៌ក្រហមនេះដែលពាក់ស្លាកលេខសៀមរាប 31C7255 ដែលបើកបោពីជើងមកត្បូងបើកបោដល់បរោះ2នាក់បាទគ្រឿងដែលមានផ្លាកនេះហើយម៉ូតូអាវីវ៉ានឹងគឺបើកបោដល់បរោះម្នាក់ទេប្រិមត្តយើងបាទបងប្រុសដែលពាក់អាវសនឹងប្រិមត្តយើងបាទម៉ូតូគឺតែបែកហើយឃើញហើយប្រិមត្តយើងបាទពីជើងមកត្បូងឥឡូវនេះបងបងជំនាញបាទសមត្ថកិច្ចចរាចរណ៍ផ្លូវគោកខេត្តសៀមរាបបាទលោកបានមកដល់ហើយដើម្បីធ្វើការវាស់វែងបាទយកម៉ូតូទាំងពីរទៅរសាទុកនៅទីស្នាក់ការចរាចរណ៍អាចចំណាយឯអ្នកបើកបោម៉ូតូអាវីវ៉ានឹងត្រូវបានរងរបួសជើងប្រិមត្តយើងបាទរងរបួសជើងបាទខាងឆ្វេងបាទឈាមនៅក្នុងអាយប្រិមត្តយើងបាទម៉ូតូវិវ៉ាគាត់ឥឡូវនេះត្រូវបានបងបងសមាជិកយកដាក់មកគៀនសិនប្រិមត្តយើងហើយសូមបញ្ជាក់ទីតាំងកន្លែងកើតហេតុម្ដងទៀតបាទគឺទីតាំងនោះគឺនៅខាងកើតស្ពានអាម៉ាន់សារ៉ាបាទស្ពានថ្មថ្មីប្រិមត្តយើងបាទនៅផ្លូវបំបីជី4នេះបាទនៅចិត្តស្ទប់កោះគេដែរប្រិមត្តយើងបាទនៅខាងជើងស្ទប់កោះគេប្រហែលជា300ម៉ែត្រប្រិមត្តយើងបាទឥឡូវនេះឃើញហើយបកកាភ្នាក់ផ្អើទៅដល់បងប្អូនជាពលរដ្ឋយើងបាននៅតាមតំបន់នេះដែរប្រិមត្តទស្សនិកជនយើងបាទហើយសូមបងប្អូនយើងមកចូលរួមក្រុមច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទដើម្បីការពារសុខសុវត្ថិភាពបាទខ្លួនឯងដូចជាការពារសុខសុវត្ថិភាពរបស់អ្នកដទៃបាទជាពិសេសបាទសវឹងសូមកបើកបោបាទបើកបោសូមកុំពិសារគ្រឿងសវឹងឥឡូវនេះយើងអត់ទាន់ដឹងគាត់ថាគាត់មានដំណោះស្រាយយ៉ាងម៉េចយ៉ាងម៉ាទេប្រិមត្តយើងបាទកំឡុងជំនាញសមត្ថកិច្ចក៏លោកបានមកដល់ដែរបាទអូនៅនេះបាទភូមិបឹងដូនប៉ាបាទសង្កាត់ស្លក្រាមក្រុងសៀមរាបប្រិមត្តយើងបាទនៅផ្លូវបំបីជា4បាទនៅខាង
កើតអាស្ពានអមន្តសារាហើយយើងឃើញហើយបងបងសមាជិកក៏បានចូលមកដល់ព្រៀមព្រៀមដែរបានដើម្បីធ្វើការបោះវែងហើយយកម៉ូតូមកដាក់សង្កៀនសិនដើម្បីសម្រួលចរាចរណ៍ទៅដល់របបអូវិជាប្រដ្ឋយើងបាទហើយសូមបញ្ជាក់ម្ដងទៀតបាទម៉ូតូបងអាវីវ៉ាពណ៌ខ្មៅនោះដែលធ្វើដំណើរដល់បរិសម្ភ័ណពាក់អសរបងប្រុសហ្នឹងគឺគាត់ធ្វើដំណើរពីលេខមកកើតហើយចំណែកម៉ូតូអាវែលពណ៌ក្រហមនេះគឺគាត់ធ្វើដំណើរពីនេះមកពីជើងមកត្បូងបាទមកដល់ចំណុចផ្លូវបាជបួននេះក៏បានប៉ះគ្នាយ៉ាងពេញហងជាមួយម៉ូតូអវិបាហ្នឹងតើបានបងប្រុសដែលជិះម៉ូតូអវិបាម្នាក់ហ្នឹងត្រូវបានរងរបួសជើងបាទខាងឆ្វេងបាទរងរបួសជើងបាទខាងឆ្វេងដែរព្រមយើងបាទបាទនៅសកាត់ស្លោក្រាមបាទបងប្រុសពីរបស់យើងបាទនៅសកាត់ស្លោក្រាមឥឡូវនេះហើយយើងឃើញហើយបាទបកកាគេបើមែនទែនហើយម៉ូតូនេះគឺនៅខាងទីនេះឯងព្រមយើងនេះម៉ូតូគាត់បាទម៉ូតូបងប្រុសអាវិបាលនោះគឺខូចខាតដែរព្រមយើងបាទបាទនេះម៉ូតូបងប្រុសវិបាលដែលពាក់ស្លាលេខស៊ីមរៀបបាទ 1H4307 ហើយឃើញហើយបងបងសមាជិកបាទកំពុងតែធ្វើការសាសួរបន្ថែមទៀតព្រមយើងបាទយើងឃើញហើយគ្រូថ្នាក់យើងមើលឃើញទេបាទចឹងចូលរួមប្រុងប្រយ័ត្នទាំងអស់គ្នាដល់ដើម្បីការពារសុខសុវត្ថិភាពបាទខ្លួនឯងបាទចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទជាពិសេសបាទសវឹងសុខកបើកបោបាទបាទបើកបោសុំគុំពិសាគ្រឿងសវឹងបាទពីនេះនឹងរឿងលឿនណាបងណែមែនរឿងលឿនរឿងលឿនលឿនតែម្ដងដោះអាវទៀតចាប់ប្រាំងឡើងអស់ហើយអស់បៃតាភ្លើងអូចុះស្រាស្រាហ្នឹងបងណាគេស្រាហ្នឹងបងពីពីនេះអូអូនពីនេះហ្នឹងបងណែបងមករៀនប៉តនេះដែរចូលខាងគេដែរបាទបាទបាទជឿទេហ្នឹងឃើញចាក់ដែរជាក់ស្ដែងថាគាត់បត់ចូលផ្លូវខាងគេហើយបាទបងបាទអូនវាលឿនបាទបាទវាលឿនទៅវាចាប់ប្រាំងអស់មកបុកខាងហ្នឹងបាទបងបាទហ្នឹងហើយបាទបងប្អូនប្រិមត្តយើងបាទមកដល់ពេលនេះដែរបាទវត្តមានខ្ញុំបាទតារាបាទក៏សូមលំអរកាយគោរពនឹងជំរាបលាបាទរាល់ពុជខុសឆ្គងនៅប្រការណាមួយក៏សូមខន្តីបេតោបាទសូមអរគុណ